Tích tích nhạc cô.
អាយអំអាយកុំបានបងប្រខាណែគាត់ជុំអំមកមន្ទីរពេទ្យតាន់កុំអីអំពិតជាមានបញ្ហាធ្ងន់ណាស់ហើយថែមទាំងនេះទៀតគាត់ហើយបានជួយផ្ដល់ឈាមជូនដល់កូនអំអំថែមទៀតសូមអរគុណក្មួយហើយដែលបានជួយផ្ដល់ឈាមដល់កូនខ្ញុំកូនទៅដែរខ្ញុំលោកអំបាទខំសំណាក់យើងខ្មែរដូចគ្នាយើងត្រូវចេះជួយគ្នាលោកអំខ្ញុំលើកម្រាមដប់សំព្រះអង្គវព្រោះតែគ្រួសារខ្ញុំក្រមិនដឹងត្រដោបានដល់ពេលណាសង្ឃឹមបងអូនដល់ឈាមបន្តសង្ខាជួយកូនខ្ញុំផុតទុក្ខាក្នុងនាមខ្ញុំគឺជាបាទបើដឹងគាត់ឡើងជួយស្មោះជាមួយបាទមកជួយមកមកជួយខ្លាំងអត់សមជួយបងអូនផោសណាស់ហើយសាបានពីអូនខាងគាត់ជួយដល់ឈាមដល់ឯងសាបានបងឈាមឆ្អិនគឺសឹងតែបានគាត់វិញឲ្យមកបន្តសង្ខាជួយកូនខ្ញុំផុតទុក្ខាក្នុងនាមខ្ញុំគឺជាបាពិតដឹងគុណ